បាទសួស្តីបងប្អូនបាទបងប្អូនរក RX 330ខាងខាងទី17 18យើងមានបាទខាងយើងមានសេវាកម្មដូចជាបងរស់ក៏បានទិញដាច់ក៏បានបាទប្រគល់ឡានមួយគ្រឿងនេះគឺឆ្នាំ2004ពាក់កណ្ដាលពូលបាទពណ៌សពាក់កណ្ដាលពូលពណ៌សក្នុងលឿងប្រភេទឡានស្អាតតុបតែងហើយបាទបងប្អូនណាចង់បានរូបបន្ថែមបងប្អូនអាចទំនាក់ទំនងតាម Telegram ខ្ញុំបាទសុភ័ក្រដែលមានលេខ099 6 3ដង8 7គាត់093 6 3ដង8 7គាត់និង066 6 3ដង8 7គាត់បាទគឺมันស្អាតខ្លាំងមែនតើសំបីទៅតាមស្តុបតាមអីនេះគឺនៅស្អាតបាទនេះបើតែចៅនេះអត់ដែរតមានដោះមានអីបាទនៅស្អាតខ្លាំងមែនតើណាឡានមួយគ្រឿងនៅស្លំស្រៀងតែម្ដងបាទពុកពុកស្បែកអញ្ចឹងបងប្អូនណាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកបានតាម Telegram ដែលខ្ញុំដាក់នៅខាងលើអត់ដែលខ្ញុំនិយាយខាងដើមវិញបាទអរគុណច្រើនបងប្អូន។